សួស្តីអ្នកទាំងអស់គ្នាខ្ញុំអាសាស្វាគមន៍មកកាន់វីដេអូសម្រាប់សាច់រឿង Secret Invasion យើងតទៀតអេពីសូតទី4ទី5និងទី6បញ្ចប់យោហ្មងហើយអ្វីភាគចុងក្រោយនេះគឺកាន់តែសប្បាយមើលតែម្ដងមានអ្នកក្បត់គ្នាទៅវិញទៅមកមាន scroll បន្លំខ្លួនជាអ្នកនេះជាអ្នកនោះនិងជាពិសេសនោះគឺមានពួក super scroll មាន super power លោយៗខ្លាំងមែនទែនបន្តែមុននឹងចូលទៅដល់ខ្លឹមសារនៃคลิปកុំភ្លេចចុច like និង subscribe follow ខ្ញុំម្នាក់មួយក្នុង Instagram ហើយមើលនិច្ចកម្មផ្លែសិនទៅគឹមសបើផលិតអ្នកជំនាញអាឡម៉ង់ឈ្ងុយឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer កាលពីចុងអេពីសូតទី3 Gravy គឺបានរកឃើញថា Gaia នឹងគឺបានលួចធ្វើការជាមួយនឹង Talos អើពុករបស់នាងនិងក្បត់គាត់ពីក្រោយខ្នងដូច្នេះហើយទើប Gravy ក៏បានលួចស្ទាក់នាងក៏បានរត់ទៅណារួចនិងបានបាញ់ Gaia កណ្ដាលព្រៃទំនងនឹងស្លាប់បាត់បង់ជីវិតផងដែរប៉ុន្តែឥឡូវយើងក៏បានរកឃើញថាមុននឹង Gaia រត់គេចចេញពីបន្ទាយរបស់ពួក Scroll នឹងនាងគឺបានទៅលួចអានចិត្តអ្នកវិទ្យាសាស្ត្រត្រកូល Dalton ពីអ្នកប្រដីប្រពន្ធនោះនិងរកឃើញថាអ្នកវិទ្យាសាស្ត្រស្រីម្នាក់នឹងគឺបានបង្កើតម៉ាស៊ីនពិសេសឲ្យពួក scroll មាន super power ដូច្នេះហើយទើប Gaia ក៏បានចូលទៅក្នុងម៉ាស៊ីនមួយនឹងដាក់ដំណើរការវាបញ្ចូល power extremist ចូលក្នុងខ្លួននាងផងដែរហើយនៅពេលដែល Gravik បានបាញ់នាងចំដើមទ្រូងទំនងនឹងសម្លាប់បាត់ទៅបន្ទាប់មកយើងក៏បានឃើញអាធម្មពល extremist នឹងគឺចាប់ប្រាប់ដំណើរការនឹងបានជួយ Gaia មិនឲ្យស្លាប់បាត់បង់ជីវិតនោះទេចំពោះ Nick Fury ជាមួយនឹងប្រពន្ធរបស់គាត់ Vara ដែលមានឈ្មោះជាមនុស្សថា Priscilla នឹងគឺបានទៅ date ញ៉ាំអី2នាក់នៅក្នុងឆ្នាំ2012បន្ទាប់ពីព្រឹត្តិការណ៍ប្រយុទ្ធគ្នានៅទីក្រុងញូវយ៉កនោះហើយ Vera ក៏បានទីដឹងផងដែរថា Nick Fury នេះហើយគឺជាអ្នកប្រមៃប្រមូល Super Hero ទាំងប៉ុន្មានអ្នកនឹងហើយរួមរងគ្នាដើម្បីប្រយុទ្ធការពារផែនដីហើយពេលអង្គុយនិយាយគ្នានឹង Vara គឺបាននិយាយពាក្យស្លោកមួយដែលនាងពេញចិត្តខ្លាំងមែនទែននៅក្នុងសៀវភៅពោពេញដោយកំណាព្យដោយពាក្យស្លោកនោះគឺនិយាយថាអត្តន័យជីវិតដ៏សំខាន់របស់នាងនោះគឺចង់រស់នៅផែនដីនេះដែលមានអារម្មណ៍ពោពេញដោយក្តីស្រឡាញ់ចំពោះខ្លួននោះឯងតមកកាន់ពេលបច្ចុប្បន្នវិញវ៉ារ៉ានៅពេលនេះគឺបានទៅអង្គុយនៅកន្លែងព្រះវិហារមួយនិងបានណាត់ជួបគ្នាជាមួយនឹង James Rhodey War Machine របស់យើងហើយបើតាមមើលទៅអាមួយ James Rhodey នេះប្រកបណាស់គឺជា Scroll ជាអ្នកបន្លំខ្លួននោះឯងហើយ Scroll Rhodey នេះគឺបាននិយាយជាមួយនឹងវ៉ារ៉ាថា Gravik មេធំរបស់ពួកគេគឺបានដាក់បញ្ជាមកឲ្យវ៉ារ៉ានឹងទៅសម្លាប់ Nick Fury ប៉ុន្តែចំពោះវ៉ារ៉ាវិញគឺហាក់ដូចជារៀងស្ទាក់ស្ទើរចិត្តខ្លាំងមែនទែននិងនិយាយជាមួយនឹង Scroll Rhodey នឹងផងដែរថា Nick Fury ឥឡូវគឺអត់មែនទែនចង់ឲ្យប្រឡែងឲ្យគាត់ចោលម្នាក់ម្នាក់ឯងទៅមិនចាំបាច់សម្លាប់ឡើយប៉ុន្តែ Scroll Rhodey គឺបានតបទៅវិញថាបញ្ជាគឺជាបញ្ជាហើយចង់ Vara នឹងគឺបញ្ញាប់ទៅធ្វើរឿងនេះឲ្យលឿនទៅរួចយើក៏បានរកឃើញដែរថានៅទីនោះ Nick Fury គឺបានអង្គុយស្ដាប់កិច្ចសន្ទនារបស់ពីរនាក់នឹងនោះឯងដោយគាត់នឹងគឺប្រហែលជាលួចដាក់ឧបករណ៍ស្រូបសម្លេងជាប់ខ្លួនរបស់ Vara នឹងនៅមករកឃើញដែរថាពួក Scroll នឹងកំពុងតែមានគម្រោងមករកសម្លាប់គាត់ក្នុងពេលនឹងចំពោះ Gravik វិញគឺកំពុងតែរៀបចំគម្រោងថ្មីហើយហើយពេលនេះគម្រោងថ្មីរបស់ Gravik គឺចង់ធ្វើពុតជាពួករុស្ស៊ីនិងទៅលួចធ្វើឃាតប្រធានាធិបតីនៃសហរដ្ឋអាមេរិកនោះឯងដើម្បីធ្វើជាលេសបង្កសង្គ្រាមរវាងប្រទេសទាំងពីររាជពូកាយាវិញគឺបានឃើញនាងទៅអង្គុយពីអ្នកឪពុករបស់ខ្លួនតាឡូសហើយកាយាក៏បានសួរដែរថាគម្រោងរបស់ Gravik នឹងគឺសាហាវប៉ុណ្ណាប៉ុន្តែវាគឺជាវិធីសាស្ត្រដើម្បីជួយពួកសាស្ក្រូលចូលលោកពូឯងតាឡូសនឹងគឺមានគម្រោងអីដើម្បីជួយស្ក្រូលដែរឬអត់រាតាឡូសវិញក៏បានតបថាបន្ទាប់ពីពួកគេជួយបញ្ឈប់ Gravik ហើយគាត់នឹងគឺចង់ទៅនិយាយជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកនិងចង់សុំទឹកដីមួយកំណាត់តូចដើម្បីឲ្យពួកស្ក្រូលរស់នៅចំណែកឯកាយានៅពេលដែលលើគម្រោងឪពុកខ្លួនឯងបែបនេះគឺហួសចិត្តអស់សំណើចមែនទែនដែលប្រកាសណាស់ដែលពួកមនុស្សលោកនោះគឺមិនអោយដីពួកគេរស់នៅជាដាច់ខាតហើយជាពិសេសនោះបើសិនជាដឹងថាមានពួកអេលៀនមកបន្លំខ្លួនរស់នៅផែនដីទៀតអញ្ចឹងហើយរឿងដែលអាចកើតឡើងនោះគឺនឹងកាន់តែធំនោះឯងចំពោះ Nick Fury វិញនៅពេលដឹងថាប្រពន្ធរបស់គាត់ Vara នោះគឺត្រូវបានពួក Scroll បញ្ជាឲ្យមកសម្លាប់គាត់អញ្ចឹងហើយ Nick Fury ក៏បានអង្គុយចាំផងដែររីឯ Vara ក៏បានដឹងថា Nick Fury នឹងដឹងដែរអញ្ចឹងហើយក៏បានទាញកាំភ្លើងមកកាន់ម្នាក់មួយតែម្ដងបន្ទាប់មក Nick Fury ក៏បាននិយាយថាគាត់នឹងគឺឈឺចាប់ខ្លាំងមែនទែនមិនគួរណាមកលងស្រឡាញ់ Vara នោះទេហើយឥឡូវ Vara នឹងបែរជាត្រៀមកាំភ្លើងមករកបាញ់សម្លាប់គាត់បែបនេះហើយមុននឹងសម្រេចចិត្តថានឹងធ្វើបែបណា Nick Fury ក៏បានឆ្លៀតសួរផងដែរចំពោះរី
ียงกายมนุษย์ได้วารากระปงแต่ปลายกะลาครัวนี่ให้วารากระบาลต้อมทามันแอสไรประซิล่าได้เนียงปลายกะลาครัวนึงคือชีเนจมือได้เจ็ดสลับบัดบองชีวิตมันเนี้ยโดยใช้ให้ตัววารานั่นคือบานใหญ่จมวยเนียงทาจังส่งปลายกะลาครัวนึงรู้เนื้อชีชีวิตระบอประซิล่าประตัวปีประซิล่านั่นคือหนึ่งสลับบัดบองชีวิตเรียประซิล่าเปิดประกอบเป็นกบาลโยลโปร่งได้ปนตายเนียงคือส่งและคานมือจำนวนโดยในใหญ่ปราบแต่การวาระทานอเปรดเนียงสลับเต๋อคือกงเพลย์โยธีเนียงเต๋อโบเชียในขนมตึกสมอนเรียบมน้องตีปีนั่นคือจางไอวาระทเวเชียโกนสไตรดอลออมันเนียจำพัวมาได้ระบอประซิล่านี้เรียบมน้องตีใบนู้บัดซันเชียสลายปีนาเกมันเนียหายคือได้คาดกงทเวอมันเนียนั่งชื่อจับออยซ้อโดยเลยนั่งมันเนียนั่งคือเนียงสมได้เต๋อเลิศเนียบเชียรีนี้เองให้ดาซาแต่ปีเนี่ยนั่งคือเนยแต่เมียนจัดดัดน้ำสลายขี้เต๋อเวงเต๋อเมาคลังโดยใช้ให้เนยไปได้เตียงกับเพลิงมารอบานขี้เนียนั่งเตียงเนียบเชียรีนั่งวาระคือสัตว์แต่ทเวปุ่นเชียบานข้อเตียงปีเนี่ยประตอมาเตียจึงกระบาลการมาเคินสครอลเพจไรมาเนี่ยชมวทาราวะกำปงแต่มุดตักยังสบายเรียกเรียรถยังกระบาลเคินทาสครอลมาเนี่ยนั้นกาเปิดเตอร์กือบาลบัลลอมคล้วนเฟอร์เชียเจมส์โรดีนุ้งรถเนี่ยไปได้กอดมุดตักสมาร์ทคล้วนเปียกเขาอ่างสะอาดบาดหายเนี่ยไปดาวเจงมาเวงกบาลประตักเคินนิฟเชอรี่กำปงแต่งกุยจ้ำในกลายประตูตัวเพียวสระบรถเพลมนู้สครอลโรดีนั่นกือเพียเหม็นเต้เนื้อมาสัวถ้าไปไอ้นั่งมาตีนี่มารอกาไอ้ได้ไฮนามุ้ยนั่นกือเฮียนฉลองการประปอนซอนแต่ระบกวาดหนึ่งโลบโจมาดอครองบรรทุแบบนี้เรียนนิกเชอรี่กับมันโตเตวินถากวาดนั่นคือขมิบบ่มน้องไอ้ลาวิกรอนแต่โยสรามาดอบมังกุยยามปีเนี่ยแต่ปนน้องเรียนโรดีกับมันโตถากวาดนั่งจองยามดิผัวหัวไงกอดโจจะแต่แกงสเบิร์กมามุกออดเซอร์จะโจจะยามสไลฟ์เซ็งลาวิปนใต้ดาซาแต่นิกเชอรี่นั่นคือมือเตอร์เรียงโดยจิบคอมกอดปิงจังไฮโรดีกับบังคอมจัดยามเตอร์เรย์ไฮนิกเชอรี่กับมันใหญ่แต่การโรดีพองได้ถากวาดดังในขนมรถาพิบาซารถนำเรนนั่นคือมีนปุ๊สครอลปลอมคลุ้นแต่งกอดนั่งกึ่งกุยตุลมกสับหายชิบุสโกรรถดีกับบานตอบตัวเองถ้าเป็นนิกฟิวรีไอนั่งคือหากโดนเชียงเวงวอนแมนเทนหายหายบัสเซนเชียงมันเจงปีตีเนี่ยลื้อๆนู้ดเต้กลมทากอดมันตกมกอ้อยโดยหายรถดีกับบานบังไฮวิดีโอกล้องได้คืนนิกฟิวรีบานบังสำลับมาริเฮลในครองตีกรองรูซิโน่หายนิกฟิวรีกับบานตอบถ้ามันเนี่ยนั่งคือกราวิกเชียงเนี่ยปลอมคลูนู้ดเต้เรียรถดีก่อนในใจตัวเองถ้ารุกฉบับๆปนนั่งให้ถ้านิกฟิวรีคือเชียงเนี่ยบังจะให้บาปราบซาเทระจนถ้าเอเลียนแปลกลาคล้วนคือขมิ้นอนาเคเชื่อเล่าไฮดาซาตาแบบนี้ตึมนิกชิรีก็บังคอมจัดจ่าเจงเติ้งปตอมาเตียนเนื้อไปดันนิกชิรีตลอดโจมเอาขนองลานเว้นหนึ่งอังกุยปีเนตาโลสกอดกบาลบังไฮพองได้ท่าอัสราได้กอดออยโรดีพักมนหนึ่งการประตูคือมีนาโนเทคโนโลยีขนองตักสราหนึ่งหนึ่งได้อุปกรณ์ตามด้านปีตีตั้งระบบสโครโรดีนู้เองปตอมาปีเนตหนึ่งกบาลชีลานเดงแต้มท่าโรดีนั่งทัวร์ดำเนินเตอร์ไกลนาคลาเจ้าพวกสโครโรดีเว้นเนื้อไปนี้กอดกำปองแต่ทัวร์ดำเนินเฉมวยหนึ่งประทีเนียทับได้ในซาโรดามเรชมูทาริสันชิปโปเตกันก็ไหลจอจากเนียชมูนังปูโรซีไฮเปิลทเวนำนานั่งยืนกับบางเคิร์นกอดบานเตตุรสางเตอร์ปรามกราฟิกพองได้ท่าเหล่านั่งโปรทีเนียทับได้ก่อมปงแต่จีลานตีบุ้นในขนมจูลานทเวนำนานั่งโดยฉะนั้นไอ้มูสันตุกรายโมกราฟิกนปูสโกรโรบอกกอดนั่งกับบานบอกฮางคล้วนหมอกควอโรบังสำลับโปรทีเนียทับได้ริสันพองได้ไฮกอดกับบานปราบออยกอนจ้าอุนอมเคียนในใหญ่เพียซาโรซีดามใบไอปูอเมริกนั่งกระทาปูโรซีคือเฉเนลุยทเวคิดโปรทีเนทับได้ไฮจูปุนิกฟิวรี่นังตาโลสได้กำปงแต่บักล้านเดินตามสโครโรดีเวงเนื้อเปลือกสำเร็จบานเคลียกอดกบาลปัญญาจอนลานเตอร์ฟอร์ดนาออยชับดอลพองได้นังเจ้าร่วมจมวยนังเตเฮียนอเมริกนึงบานจมวยนังกราวิกนังเคลียสโครโรบกวนไฮจูปุกราวิกเวงเนื้อเปลือกเคยนิกฟิวรี่นังตาโลสมารอจุยไปที่เนทับได้แบบนี้กอดนั่นคือคังโมมาคลังแมนเทนไฮกบาลสำราชจัดบัญชิงซูเปอร์พาวเวอร์มาไว้เคลียพองได้ได้กอดนั่นคือบานบังฮังได้โดยกรูดจิงเมาไว้จมูกนังปูตะเฮียนอัมเรงเรียกเฉพาะประเทศนี้ทับได้เว้นดาวซาแต่ตรายปูสครอลนั่งบังลังกลับลาระบกวนในเป็นอุปเทศนี้ทับได้นั่งคือกบปงแต่สลอมในไอในขนมลานไฮปูเกนั่งคือมันไอไว้กันเจาะลานจุยการนุเตดาวซาแต่ลานประเทศนี้ทับได้นี้คือมีกับรักรักขมึกนั่งปปอนสวัสดิพิบตั้งรังคลังเหมือนแตนดำใบกาเปียประเทศนี้ทับได้รวยไฮดาวซาแต่แบบนี้ตืบตาโลสกบัดบัญชิงกำลังสครอลระบกวนนั่งคำปรังไว้กับเตกันเจาะลานมาดอกบันเตกมาดอกบันเตกพองได้ไฮเนปิโนเพกอนก็เป็นเอากาบันกับเพลิงมือกร้อมเตยจอมสมาร์บอตาโลสไฮเดซาแต่แบบนี้เติบตาโลสนั่งเหมือนไอคอมประบันโตปลายกลาเกิร์ดเนื่องจากดามคลายแต่ชีรุกเรียงดามระบกอดมาดองเหมือนเต็งมาดองเหมือนเต็งพองได้รูเวียกับบันทวยปูตะเฮียนก็คือเพย์เหมือนแตนสมานตาเอเลียนมูนิ่งมารอไวประหาประเทศเนธาปะได้ปันตายไปนั่งในฟิวรี่ก็ควาดทาตาโลสนั่งคือเนื้อแข็งก่อนนู้ดเองไฮกราดไปไวมาสันตุตาโลสก็ไอคอมเต็งกันเจาะบ้านเนื่องจากสังกัวประเทศเนธาปะได้เอาดาเจงมา
វិញរួចហើយនីវឈូរីក៏បានបញ្ញាប់គ្រាប្រធានាធិបតីនឹងគឺឡាងឡារបស់គាត់ដើម្បីចាកចេញពីទីនេះរីអតាឡូសដែលកំពុងតែរងរបួសនឹងក៏ត្រូវបានទាហានម្នាក់មកជួយគ្រាគាត់ផងដែរប៉ុន្តែនីវឈូរីក៏បានដឹងថាទាហានមួយនេះគឺជាស្គ្រលបន្លំខ្លួននោះទេហើយការពិតទៅអាមួយនេះគឺជាក្រាវិកជាអ្នកបន្លំខ្លួននោះឯងហើយដោយសារតែមានសារជាតិ extremist នៅក្នុងខ្លួនទោះជានីវឈូរីបានបាញ់បំបែកមុខរបស់គាត់ក៏ដោយក៏ក្រាវិកនឹងក៏អាចព្យាបាលខ្លួនឯងបានយ៉ាងធម្មតានៅធ្វើការចាក់សម្លាប់តាឡូសចោលផងដែរឃើញបែបនេះនីវឈូរីក៏ដឹងខ្លួនថាគាត់នឹងគឺមិនអាចធ្វើអ្វីបានទៀតឡើយដូច្នេះនីវឈូរីក៏សម្រេចចិត្តជួយប្រធានាធិបតីបើកឡានរត់ចាក់ចេញពីទីនោះនិងទុកឲ្យសាកសពតាឡូសនឹងគឺដេកស្លាប់ម្នាក់ឯងនៅកណ្ដាលវាលកំពង់តែបាញ់គ្នាLet me tell you the story. Gansberg, a real German premium beer. ពិសារដោយការទទួលខុសត្រូវការមកកាន់កន្លែងបន្ទាររបស់ពួក Scroll វិញដោយសារតែបរាជ័យមួយបេសកកម្មទៀតហើយនៅពេលនេះគ្នារបស់ Gravik ខ្លះក៏រៀងស្ញាក់ស្ទើរចិត្តលើការដឹកនាំរបស់ Gravik នេះដោយមើលទៅគឺហាក់ដូចជាគ្មានបានលទ្ធផលអីឡើយរីឯពួក Scroll នោះគឺកាន់តែស្លាប់ទៅរហូតនិងជាពិសេសនោះ Pagon ដែលជាអ្នកចំណិតរបស់ Gravik នឹងហាក់ដូចជាអ្នកបះបោខ្លាំងជាងគេរួចគាត់ក៏បានខឹងរឿងដែល Gravik មិនព្រមសម្លាប់ Nick Fury ឲ្យបាត់ទៅហើយសូម្បីតែពេលមុននឹងមានឱកាសហើយគឺនៅតែទុក Nick Fury ឲ្យនៅរស់ដដែលរួយ Pagon ក៏បានបន្តនិយាយរឿងដែល Gravik បញ្ជាគាត់ឲ្យទៅស្វែងរក DNA របស់ពួក Avenger ដែល Nick Fury លាក់ទុកប៉ុន្តែមកដល់ពេលនេះកលែងជាច្រើនដែល Gravik បញ្ជូនគាត់ទៅនឹងគឺសត្វតែរកអត់ឃើញទាំងអស់នឹងចឹងហើយគាត់នឹងគឺមិនចង់នៅពីក្រោមការដឹកនាំដ៏អត់បានការរបស់ Gravik ទៀតនោះទេហើយនៅពេលដែលឃើញអញ្ចឹង Gravik ក៏បានបញ្ចេញដៃគ្រូរបស់គាត់មកចាក់ខ្លួនរបស់ Pagon និងសម្លាប់គាត់បាត់ទៅហើយវាក៏បានធ្វើឲ្យកូនចៅផ្សេងទៀតរបស់ Gravik ក៏ចាប់ដើមមើលមុខគ្នាទៅវិញទៅមកដែរនិងចាប់ដើមអស់ជំនឿលើGravik ក៏ដូចជាមិនចង់នៅពីក្រោមការគ្រប់គ្រងរបស់គាត់ទៀតនោះទេដូច្នេះហើយទើបមួយសន្ទុះក្រោយមក Beto ដែលជា Scroll ថ្មីយើងបានឃើញកាលពីអេពីសូតទី1ហ្នឹងក៏ចាប់ដើមដឹកនាំបបួលគ្នាមកព្រួតវាយសម្រាប់ Gravik ផងដែរប៉ុន្តែប្រកបណាស់ដោយសារតែ Gravik ហ្នឹងគឺជា Super Scroll មាន Power ជាច្រើននៅក្នុងខ្លួនពួក Scroll ប្រមាណអ្នកដែលមកហុំរវាយគាត់នេះគឺសត្វតែត្រូវស្លាប់នៅក្រោមដៃរបស់ Gravik ទាំងអស់រួចហើយបន្តមកទៀត Gravik ក៏បានតេនិយាយជាមួយនឹង Scroll Roddy ផងដែរដែលមានឈ្មោះថា Ravano នៅប្រាប់ឲ្យ Ravano នឹងចាក់ឲ្យប្រធានាធិបតីថាពួក Scroll គឺបានចូលដៃគ្នាជាមួយនឹងពួករុស្ស៊ីដើម្បីធ្វើសង្គ្រាមជាមួយអាមេរិកហើយហើយពួកអាមេរិកនឹងគឺត្រូវតែបាញ់មីស៊ីលចូលក្នុងបន្ទាយ Scroll នៅរុស្ស៊ីជាបន្តពួកគឺថាមួយ Gravik នេះសុកចិត្តលះបង់ជីវិត Scroll គ្នាឯងនោះឯងឲ្យតែគម្រោងការរបស់គាត់បានសម្រេចជោគជ័យនៅក្នុងពេលនោះដែរចំពោះ Nick Fury វិញគឺកំពុងតែអង្គុយចាំមើលប្រធានាធិបតីហើយបន្តិចក្រោយមក Scroll Roddy ក៏បានធ្វើដំណើរមកដល់មរោប្រធានាធិបតីដូចគ្នារួចដោយសារតែ Nick Fury ដឹងថាមួយនេះជា Scroll បន្លំខ្លួនគាត់ក៏ចង់បើកឆាកវាយជាមួយនឹង Roddy ផងដែរតែប្រកបណាគាត់អត់មានភ័ស្តុតាងអីមកស្រែកប្រាប់ថាមួយនេះគឺជា Alien ឡើយហើយ Roddy Scroll ក៏និយាយឌឺដងទៅកាន់ Nick Fury វិញថាបើសិនជា Nick Fury រកសម្លាប់គាត់នៅពេលនេះប្រកបណាដែល Nick Fury នឹងរត់ទៅណាមិនរួចនោះទេហើយមិនតែប៉ុណ្ណោះក្នុងរយៈពេលបន្តិចទៀតគាត់នឹងគឺនឹងចេញអាវីដេអូកាមេរ៉ា Nick Fury បាញ់សម្លាប់ Marie Hill នឹងឲ្យសាធារណជនបានឃើញជាមិនខានហើយដោយសារតែបែបនេះហើយទើប Nick Fury ក៏បង្ខំចិត្តចាកចេញពីទីនោះទៅរាជពុសសន្យាវិញក៏ដឹងដែរថាមេធំរបស់ខ្លួនគឺជា Scroll ជាអ្នកបន្លំខ្លួនដូច្នេះនាងក៏បានបាញ់គាត់ឲ្យមានរបួសនិងធ្វើឲ្យមួយនឹងប្រែកលាទៅជា Scroll ផងដែរហើយនាងក៏បានសួររកអ្នកវិទ្យាសាស្ត្រ2នាក់ត្រកូលដាល់ថុនដែលជាអ្នកបង្កើតម៉ាស៊ីន Super Scroll នឹងគឺមានវត្តមាននៅទីណារួចហើយនាងក៏ធ្វើដំណើរទៅផ្ទះរបស់ពួកគេផងដែរនឹងមានគ្នាមកហុំពាត់ចាប់អា Scroll វិទ្យាសាស្ត្រ2នាក់នោះរួចសន្យាក៏បានបាញ់សម្លាប់អាមួយ Scroll ប្រុសចោលនិងពិនិត្យមើលអាការស្រាវជ្រាវម៉ាស៊ីន Super Scroll នឹងបន្តមកនាងក៏បានសួរពីទីតាំងនៃពួក Scroll ដែល Gravik កំពុងតែលាក់ខ្លួនបន្តមកទៀតយើងក៏បានឃើញ Nick Fury បានទៅជួបនាយគ្នាជាមួយនឹង Gaia កូនស្រីរបស់ Talos ផងដែរហើយពីរនាក់នឹងក៏បានចូលរួមរំលែកទុក្ខគ្នាលើការស្លាប់របស់ឪពុកក៏ដូចជាមិត្តភ័ក្តិម្នាក់របស់ Nick Fury នេះហើយ Gaia ក៏បាននិយាយផងដែរថាឥឡូវនឹងនាងគឺមិនដឹងថាយកសាកសពឪពុកទៅបូជានឹងបញ្ចុះសពនៅទីណានោះទេដូច្នេះហើយទើប Nick Fury ក៏បានប្រាប់ឲ្យ Gaia នឹងធ្វើដំណើរទៅរកប្រពន្ធរបស់គាត់ Vara ទៅ
ៅហើយពេលទៅដល់នឹងដំបងវ៉ារ៉ាគឺច្រឡំស្មានតាហ្គាយ៉ានេះគឺត្រូវបានក្រាវិកបញ្ជូននាងឲ្យមកសម្លាប់គាត់នោះឯងប៉ុន្តែបន្ទាប់ពីនិយាយគ្នាចុះឡើងហើយវ៉ារ៉ាក៏បានជួយហ្គាយ៉ានឹងធ្វើការបញ្ចុះសពតាឡូសផងដែរដោយពួកគេនឹងគឺធ្វើការបូជានិងបួងសួងឧទ្ទិសកុសលតាមប្រពៃណីពួកស្ក្រូលចំពោះនីហ្វ្យូរីវិញនៅពេលនេះគឺកំពុងតែធ្វើដំណើរទៅកាន់ប្រទេសហ្វីនឡែនហើយពេលកំពុងធ្វើដំណើរនឹងក្រាវិកក៏បានទេមកនិយាយជាមួយនឹងគាត់ផងដែរនិងគំរាមឲ្យនីហ្វ្យូរីយក The Harvest មកឲ្យគាត់មកហើយបើសិនជានីហ្វ្យូរីយល់ព្រមគាត់នឹងគឺនឹងបញ្ឈប់មិនឲ្យប្រធានាធិបតីសហរដ្ឋអាមេរិកបាញ់គ្រាប់មីស៊ីលចូលកន្លែងបន្ទាយស្ក្រូលនៅប្រទេសរុស្ស៊ីឡើយហើយណាមួយនៅកន្លែងបន្ទាយស្ក្រូលនឹងគឺមិនមែនមានតែពួកស្ក្រូលនោះទេពលគឺសំបីតែពួកមនុស្សធម្មតាដែលស្ក្រូលចាប់មកមុនប្រែកាឡាខ្លួននឹងគឺសត្វតែឃុំទុកនៅទីនេះរាប់រយនាក់ទាំងអស់រីឯចំពោះនីហ្វ្យូរីវិញដោយសារតែឥឡូវនឹងគាត់គឺជាអ្នកទោសត្រូវបានគេដេញចាប់គ្រប់កន្លែងបែបនេះគាត់នឹងគឺបានទៅរកប៉ែមួយដែលមានសេវាកម្មដឹកជញ្ជូនជាលក្ខណៈសម្ងាត់ហើយមួយនោះគឺឈ្មោះថារីកមេសុនដែលយើងបានឃើញនៅក្នុងរឿងប្លែកវីដេអូនោះឯងរួចនៅពេលដែលទៅដល់ប្រទេសហ្វីនឡែននោះនីហ្វ្យូរីគឺបានប្រើបច្ចេកវិទ្យាប្រែកាឡាមុខដើម្បីរួចផុតកន្លែងគេពិនិត្យប៉ាសពតផងដែរបន្ទាប់មកគាត់ក៏បានទៅជួបជាមួយនឹងសុនយ៉ាហើយពីអ្នកនឹងគឺធ្វើដំណើរទៅកន្លែងភ្នូសອບคล้ายๆមួយរបស់នីហ្វ្យូរីហើយនៅកន្លែងភ្នូនឹងហើយគឺជាកន្លែងដែលគាត់លាក់ទុក The Harvest នោះគឺថា The Harvest នឹងគឺជាបណ្ដុំនៃ DNA របស់ពួក Hero និងពួក Villain ដែលវាយគ្នានៅក្នុងសង្គ្រាម Endgame នោះឯងដែលមាន DNA របស់ Cap, Possor, Captain Marvel ឬក៏ Thanos អីគឺសុទ្ធតែមានទាំងអស់ពលគឺថាក្រោយពេលប្រយុទ្ធគ្នាក្នុងព្រឹត្តិការណ៍ Avengers Endgame នឹងម្នាក់ៗនឹងគឺសុទ្ធតែរបួសនឹងបែកឈាមគ្រប់កន្លែងរាយប៉ាយពេញនឹងដូច្នេះ Nick Fury គឺបានបញ្ជូនពួក Scroll ដែលដឹកនាំដោយ Gravity ឲ្យទៅពិនិត្យមើលកន្លែងប្រយុទ្ធគ្នានឹងនិងប្រមូលយក DNA របស់ពួក Hero ទាំងនោះផងដែរដូច្នេះហើយទើបឥឡូវនេះ Gravity គឺបានបែកកំណត់បង្កើតម៉ាស៊ីន Super Scroll ឲ្យប្រែកាឡា Scroll មាន Power ដូចជាពួក Super Hero អញ្ចឹងរួចហើយ Nick Fury ក៏បានរៀបចំឯវ៉ាវ៉ាន់ក៏ដូចជា iPad បတ်ភ្នែកមកខាងរបស់គាត់នឹងត្រៀមខ្លួនទៅប្រឈមជាមួយនឹង Gravity ជាលើកចុងក្រោយផងដែររីឯក្នុងពេលនេះចំពោះ Scroll Roddy វិញគឺបានចាក់អោយប្រធានាធិបតី Reson បានសម្រេចហើយហើយអបិប្រធានាធិបតីនឹងក៏បានបញ្ជាកូនចៅឲ្យត្រៀមបាញ់មីស៊ីលចូលទៅកាន់ទឹកដីរុស្ស៊ីផងដែររីឯចំពោះវ៉ារ៉ាវិញគឺត្រូវបានពួកទាហាន Scroll ជាច្រើនដែល Gravity បញ្ជូនមករកសម្លាប់នាងនឹងធ្វើដំណើរមកដល់ផ្ទះនឹងធ្វើការបាញ់ប្រហារផងដែរប៉ុន្តែវ៉ារ៉ាគឺទទួលបានជំនួយពី Gaia ហើយពីរនាក់នឹងក៏រួមគ្នាបាញ់តទល់ជាមួយនឹងពួក Scroll ទាំងនោះបន្ទាប់មក Nick Fury ក៏បានទេទូរស័ព្ទមកនិងនិយាយពីគម្រោងរបស់គាត់ក្នុងការបញ្ឈប់ Gravity ផងដែរមួយរយៈខ្លីក្រោយមក Nick Fury ក៏បានធ្វើដំណើរទៅដល់ប្រទេសរុស្ស៊ីដល់កន្លែង Scroll របស់ Gravity ហើយពេលទៅដល់នឹងដំបូងគាត់គឺបានបញ្ជូនឡានទៅមួយអត់មានមនុស្សបើកនោះទេរួចនៅពេលដែលទាហាន Scroll ពីរនាក់រវល់បាញ់ឡានមួយនឹង Nick Fury ក៏បង្ហាញខ្លួនពីក្រោយខ្នងនិងបាញ់សម្លាប់ពីរនាក់នឹងចោលផងដែរបន្ទាប់មកគាត់ក៏បានធ្វើដំណើរចូលទៅក្នុងបន្ទាយ Scroll នឹងហើយដោយសារតែកន្លែងនឹងគឺពោពេញដោយវិស្វកម្មដូច្នេះហើយ Nick Fury ដែលជាមនុស្សធម្មតាគឺមិនអាចទ្រាំទ្ររួចបាននោះទេហើយគាត់នឹងគឺប្រឹងដាល់ទាំងបាក់ពើកផងនិងក្អកផងអីផងចំពោះ Scroll Roddy ដែលកំពុងតែនៅជាមួយនឹងប្រធានាធិបតីវិញបន្ទាប់ពីសន្យានិយាយជាមួយនឹង Nick Fury ដឹងថាមួយនេះគឺជា Scroll ហើយនាងក៏បានប្រាប់ល្បិចនិយាយជាមួយនឹង Roddy ថាឥឡូវនឹង Nick Fury មករកសម្លាប់ប្រធានាធិបតីហើយដូច្នេះគឺនាំគ្នាការពារប្រធានាធិបតីឲ្យបានល្អរួចក្រោយពីលើបែបនេះហើយឯមួយ Scroll Roddy ជាមួយនឹងគ្នារបស់គាត់ក៏នាំគ្នាផ្លាស់ទីប្រធានាធិបតីទៅជាន់លើផងដែរដើម្បីស្រួលការពារកម្មការ Nick Fury វិញក៏បានដើរចូលទៅដល់កន្លែងម៉ាស៊ីន Super Scroll និងទៅជួបគ្នាជាមួយនឹង Gravity នៅទីនោះរួចនៅពេលដែលពីរនាក់នឹងនិយាយគ្នាយើងក៏បានរកឃើញផងដែរថារាងកាយមនុស្សដែល Gravity កំពុងតែប្រែកាឡានិងប្រើពេលបច្ចុប្បន្ននេះការពិតទៅគឺជាអ្នកទី1ដែល Nick Fury បញ្ជូនគាត់ឲ្យទៅសម្លាប់គឺក្នុងពេលដែលពួក Scroll បានធ្វើការជាមួយ Nick Fury កាលពីមុននោះហើយ Gravity គឺនៅតែខំប្រឹងធ្វើការដែល Nick Fury បញ្ជូនគាត់ទៅរហូតពលគឺក្នុងក្តីសង្ឃឹមថា Nick Fury នឹងរកភពថ្មីឲ្យគាត់រស់នៅនោះឯងប៉ុន្តែក្នុងរយៈពេលខ្ទង់30ឆ្នាំហើយនៅតែមិនទាន់បានផលអីទៀតអញ្ចឹងហើយទើប Gravity នឹងគឺត្រូវតែធ្វើការស្វែងរកភពរស់នៅដោយខ្លួនឯងគឺដណ្ដើមយកភពផែនដីមួយនេះរាជពុនិក Fury វិញក៏បានបង្ហាញ The Harvest ចេញមកនិងប្រាប់ទៅកាន់ Gravity ថាគាត់នឹងគឺនឹងប្រគល់ The Harvest នឹងទៅឲ្យហើយជាការដោះដូរវិញនៅពេលដែល Gravity មាន Super Power របស់ពួក Avenger ហើយឲ្យ Gravity នឹងដឹកនាំពួក Scroll ទៅរស់នៅភពថ្មីដោយខ្លួនឯងទៅនឹងទៅដណ្ដើមភពពីពួកសាសផ្សេងណាទៀតក៏គាត់អត់ខ្វល់ឡើយរា Gravity វិញប្រកាសណាស់គឺមិនយល់ស្របនឹងសំណើរបស់និក Fury នោះទេហើយគាត់នឹងគឺនៅតែកញ្ឆក់យក The Harvest នោះទៀតរួចនៅពេលដែលដាក់ចូលម៉ាស៊ីន Super Scroll នឹងជាងគឺបានឃើញ DNA
ច្រើនមែនទែននៅក្នុងហ្នឹងគឺមានទាំង Ghost Captain America Covid Glove Thanos ពួក Outrider Proxima Midnight Abomination Frostbeast Ebonimo Cork Drag Call Obsidian Mantis Captain Marvel Valkyrie Hulk Black Panther ឬក៏ Thor អីគឺសុទ្ធតែមានក្នុង The Harvest នេះទាំងអស់រួចក្រាហ្វិកក៏បញ្ចូល DNA ក្នុងម៉ាស៊ីនហ្នឹងនឹងដាក់វាឲ្យដំណើរការផងដែររៀន Nick Fury ដែលកំពុងតែពិបាកដកដង្ហើមដោយសារតែវិទ្យុសកម្មក៏នៅក្នុងម៉ាស៊ីននឹងដូចគ្នារួចក្រោយពេលដំណើរការជោគជ័យហើយក្រាវីគឺទទួលបាន Super Power ច្រើនមែនទែននៅក្នុងខ្លួនហើយគាត់ក៏រត់សម្លាប់ Nick Fury ចោលប៉ុន្តែយើងក៏បានរកឃើញថានេះគឺមិនមែនជា Nick Fury ពិតប្រាកដនោះទេដោយម្នាក់នេះការពិតទៅគឺជា Gaia ជាអ្នកបន្លំខ្លួននោះឯងហើយឥឡូវហ្នឹងនាងក៏ខ្លាចទៅជា Super Scroll និងទទួលបាន Power ទាំងនោះដូចគ្នារីឯចំពោះ Nick Fury ពិតប្រាកដវិញឥឡូវហ្នឹងគឺនៅជាមួយនឹងសន្យាហើយធ្វើដំណើរមកបងក្រាមអាមួយ Scroll Rhodey នេះចោលនឹងបានបាញ់សម្លាប់គាត់នៅពីមុខប្រធានាធិបតីរ៉េតសុនផងដែរហើយប្រធានាធិបតីគឺភញាក់ផ្អើលខ្លាំងមែនទែនថាមួយដៃស្នាមនៅជាមួយគាត់តាំងពីដើមមកនេះការពិតទៅមិនមែនជារ៉ូឌីពិតប្រាកដឡើយនឹងជា Scroll ជាអ្នកប្រែកាឡាខ្លួនហើយបន្ទាប់មកគាត់ក៏បានបញ្ញាប់ទេទូរស័ព្ទទៅកាន់កូនចៅផងដែរនឹងបញ្ឈប់ការបាញ់មីស៊ីលចូលទឹកដីរុស្ស៊ីជាបន្ទាន់ចំពោះ Gaia វិញឥឡូវនេះគឺបានបើកឆាកវាយគ្នាជាមួយនឹង Gravik ក៏ដូចជាសងសឹករឿងឪពុកម្ដាយរបស់នាងដែលសិតតែស្លាប់ក្រោមដៃរបស់ Gravik ទាំងអស់រួចដោយសារតែមាន Super Power ជាច្រើនផ្គុំចូលគ្នាក្នុងរាងកាយតែមួយ Super Scroll ទាំងពីរនាក់នឹងក៏បានបញ្ចេញសមត្ថភាពពិសេសជាច្រើនវាយគ្នាដោយ Gravik នឹងគឺមានដៃ Thanos ផងដៃ Groot ផងមានក្បាល Abomination ផងរីឯ Gaia វិញក៏បញ្ចេញដៃ Drake ថាមពល Extremist ឬក៏ការបែងភាគរបស់ស្មោផងដែររីឯក្រាវីវិញក៏បានបញ្ចេញអាថាមពលធលេកានីសេសរបស់អេមបេនីម៉មកប្រើផងដែរវាយជាមួយនឹងកាយាហើយបន្ទាប់ពីដាក់គ្នាចូលឡើងទៅវិញទៅមកពួកគេក៏បានប្រើប្រាស់ Super Power របស់ Captain Marvel និងបានបញ្ចេញ Energy យ៉ាងខ្លាំងហោះវាយគ្នាទៅលើមេឃហើយនៅពេលដែលហោះវាយគ្នាពីបេដៃកាយាក៏បានបញ្ចេញ Power របស់ Mantis និងធ្វើឲ្យក្រាវីនឹងគឺដេកលក់ឈឹងធ្លាក់ទៅដល់ខាងក្រោមវិញរួចនៅពេលដែលក្រាវីងើបមកបាញ់ថាមពលដាក់នាងកាយាក៏បានបញ្ចេញអា Power របស់ Ghost បាញ់ភាកឆ្លងកាត់ថាមពលនឹងរត់ទៅដល់ចាប់ក្រាវិកជាប់និងបញ្ចេញថាមពល Captain Marvel យ៉ាងខ្លាំងបាញ់ទម្លុះខ្លួនរបស់គាត់និងសម្លាប់ក្រាវិកចោលបន្ទាប់មកទៀតកាយាក៏បានចូលទៅជួយសង្គ្រោះមនុស្សជាច្រើនដែលពួក Scroll ចាប់ឃុំទុកនៅទីនេះផងដែរដែលអ្នកទាំងនោះគឺមានអ្នកវិទ្យាសាស្ត្រត្រកូលដល់ថននោះពិតប្រាកដមានទាំង Agent Rose ហើយមានដូចជា Rhodey ឯជាដើមហើយចំពោះ Rhodey ពិតប្រាកដនឹងគឺមិនដឹងថាត្រូវបានគេចាប់យកមកឃុំនៅទីនេះតាំងពីពេលណាឡើយពោលគឺថាជើងរបស់គាត់នឹងគឺនៅប៉ាក់ពើកដែលអត់រួចដូចជាពេលនៅក្នុងព្រឹត្តិការណ៍ Civil War អញ្ចឹងបន្ទាប់ពីប្រតិការប្រយុទ្ធតទល់ជាមួយនឹងពួក Scroll នោះហើយចំពោះប្រធានាធិបតីរិទ្ធសុនវិញក៏បានប្រកាសសង្គ្រាមជាមួយនឹងពួក Scroll តែម្ដងហើយគាត់នឹងគឺបានផ្សព្វផ្សាយដាក់ទូរទស្សន៍ទៅកាន់ពិភពលោកនិងនិយាយពីវត្តមានពួក Scroll បន្លំខ្លួនរស់នៅផែនដីនេះហើយគាត់នឹងគឺនឹងរកវិធីគ្រប់បែបយ៉ាងដើម្បីសម្លាប់ពួក Scroll ចេញពីផែនដីទាំងអស់នោះឯងរីឯចំពោះ Gaia វិញដែលឥឡូវនេះគឺសឹងតែយើងនិយាយថាជាតួអង្គដែលខ្លាំងជាងគេបំផុតដែរមាន Power គ្រប់គ្នាដាក់ក្នុងខ្លួនគាត់តែមួយគឺបានទៅរួមជ័យគ្នាជាមួយនឹងសន្យារឿងដែលប្រធានាធិបតីបានប្រកាសសង្គ្រាមជាមួយនឹងពួក Scroll បែបនេះហើយសន្យាក៏បាននិយាយគ្នាជាមួយនឹងកាយាផងដែរថានឹងជួយគ្នាទៅវិញទៅមកដើម្បីបានសុខសន្តិភាពសវត្ថិភាពរបស់ពូជសាសទាំងពីរនេះរួចយើក៏បានឃើញពួកគេចូលទៅកាន់បន្ទប់សម្ងាត់មួយដែលមានមនុស្សជាច្រើនដែលពួក Scroll ចាប់យកមកឃុំផងដែររាជពលស្ថានភាពពិភពលោកវិញគឺមានការបាញ់គ្នាពេញនឹងអត់ទុកចិត្តថាណានាគឺជាមនុស្សពិតប្រាកដនិងណានាគេគឺជា Scroll ហើយពេលខ្លះគឺបាញ់ចំពួក Scroll បន្លំខ្លួនរីឯពេលខ្លះទៀតគឺមានអ្នកទៅបាញ់ចំមនុស្សពិតប្រាកដមិនមែនជា Scroll បន្លំខ្លួនឡើយហើយពួកគេនឹងគឺមិនអាចបែងចែកបាននោះទេគឺមានតែបាញ់គ្នាវល់ពេញនឹងរីឯចំពោះ Nick Fury វិញក៏រៀបចំធ្វើដំណើរត្រឡប់ទៅកាន់យានអវកាស Saber របស់ពួក Sword វិញហើយនៅពេលនេះប្រពន្ធរបស់គាត់ Vara នឹងក៏បានប្រែកាឡាទៅជា Scroll រូបរាងដើមនិងធ្វើដំណើរទៅជាមួយ Nick Fury ដូចគ្នាហើយយើងក៏បានលើ Nick Fury និយាយថាពួកគេនឹងគឺកំពុងតែរៀបចំសន្ធិសញ្ញាចរចាសន្តិភាពជាមួយនឹងពួក Scroll ផងដែរនឹងឯអ្នកទាំងគ្នារឿងភាគ Secret Invasion គឺចប់ត្រឹមនឹងនេះឯងហើយបើតាមមើលទៅគឺគេប្រហែលជា Set up សម្រាប់ Season ទី2ដោយ
ោយសារតែសង្គ្រាមរវាងមនុស្សនិង scroll នោះគឺមិនទាន់បានបញ្ចប់នោះទេហើយក៏ផ្លេចខមមិនខាងក្រោមក៏ថាពួក scroll នឹងបានបន្លំខ្លួនជារ៉ូឌីតាំងពីពេលណាមកតាំងពី Civil War ឬក៏តាំងពី End Game យើងអត់ទាន់ច្បាស់នោះទេក៏ផ្លេចចុច like និង subscribe បើសិនជាចូលចិត្តយើងជួបគ្នានៅវីដេអូក្រោយបាយបាយ